ការដែលខ្ញុំអាចប្រស័យតាក់ទងជាមួយនឹងព្រលឹងសាច់ញាតិដែលបានស្លាប់ទៅពីដើមឡើយមកនិយាយទៅមនុស្សខ្ញុំអត់ជឿអត់និយាយទៅថាមិនសូវជាជឿតាក់ទងជាមួយនឹងបីជំនឿអីផ្សេងផ្សេងខ្ញុំអត់សូវជឿឯងអ្វីដែលខ្ញុំឃើញតាមរយៈការយល់សប្តិឬក៏យើងអង្គុយចឹងទៅយើងឃើញនៅផ្ទាល់ភ្នែកឬក៏ឮផ្ទាល់ត្រចៀកចឹងទៅហើយរឿងហ្នឹងហេតុការណ៍ហ្នឹងវាកើតឡើងពិតជាក់ស្ដែងសម្រាប់ខ្លួនខ្ញុំហ្មងខ្ញុំហ្នឹងក៏អុយធូកនៅលើកងម៉ាយើងព្រលឹងពួកគាត់ចូលក្នុងខ្លួនខ្ញុំហ្មងអាហ្នឹងខ្ញុំមិនដែលទៅសោះហ្មងលើកទី1ពេលដែលខ្ញុំយល់សប្តិឃើញយប់ហ្នឹងខ្ញុំអោយប្តីខ្ញុំជូនទៅដល់តែពេលខ្ញុំទៅដល់រូបភាពដែលយើងឃើញក្នុងយល់សប្តិមិនគឺចឹងទាំងអស់ពេលហ្នឹងគឺមានលោកតាអេសៃគាត់ប្រាប់ថាខ្ញុំគាត់ឲ្យខ្ញុំយកដៃលោកយកកូនប្រាស់នៅក្នុងទឹក2ប៉ុន្តែមួយពណ៌ខ្មៅមួយពណ៌សបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូននិងលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរំភើបសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមជំនោចាហើយនឹងខ្ញុំលំអងក្នុងសប្តាហ៍នេះក៏បានវិលមកជួបបងប្អូនជាថ្មីម្ដងទៀតដែរចាគឺថាបាយគ្នាជាច្រើនសប្តាហ៍ខ្ញុំដឹងតែបងប្អូនសុខសប្បាយទាំងអស់គ្នាតែចំពោះនាងខ្ញុំឈឺរហូតប្រហែលខែនឹងឈឺឡើងហើមមកហើមាត់ឈឺឡើង70គីឡូហើយឡើយនៅខាងកាមេរ៉ាគេប្រាប់ខ្ញុំថាបែកមួយយ៉ាក់ហ្នឹងសង្ងំប្រសូតបុតបានមួយហ្នឹងហ្នឹងហើយឃើញ3មកមួយស្ទល់អញ្ចឹងហើយខាងមេកាមេរ៉ាហ្នឹងប្រាប់ខ្ញុំថាសង្ងំប្រសូតបុតអូយ៉ាងហ្នឹងយ៉ាក់ហ្នឹងខលទៅហ្នឹងនៅពេទ្យផងនៅអីផងអញ្ចឹងណាចាហើយមែនលើសារភាពមែនមែនណាមែនឡើងគីឡូហ្នឹងលោកជំនោបាទឡើងគីឡូហៅមកហៅមកអស់នេះហ្នឹងហើយគេថាអ្នកឡើងគីឡូហ្នឹងក៏ទឹកលុយឡើងតាមហ្នឹងដែរណាឡើងតាមហ្នឹងដែរហ្នឹងហើយហើយមិនទៅសុខទុក្ខមួយយ៉ាក់នេះចាខ្ញុំថាលេងយាយហ្នឹងអ្នកនាងលំអងហ្នឹងខ្ញុំងោខ្ញុំខឹងពេកកុហកកុហកខ្ញុំរហូតពេករហូតដល់ខឹងមែនទេហ្នឹងហើយថតប្រហែលសូអីនិយាយគ្នាត្រឹមត្រូវដល់ចុងក្រោយធ្វើកលន់ឆេថ្ងៃហ្នឹងសប្តាហ៍មុនហ្នឹងស្លៀកពាក់មកឯងចាឈុតបាទទៅជែកហ្នឹងថាមកថតហ្នឹងតាពេលនោះឈូឡើងប្រឡាប់ទៅលើទៅប៉ែតពីយកកេងប៉ែតអស់ពីយកទៀតចាហ្នឹងឯងមិញឃើញនិយាយថាថតតែថតទឹកលុយក៏ឡើងតាមហ្នឹងដែរណាមើលតកទៅដឹងហើយមិនមើលអីទេឲ្យឡើងអញ្ចឹងថាលោកចំនួនឡើងបាទខ្ញុំចាំងភ្លើងមធ្យមណាងុំចាំងកកណានាងអំអនមើលអត់ចង់ព្រិលអស់ហើយភ្នែកមិនចង់ខ្លាំងជាងភ្លើងស្ទប់ទៀតខ្ញុំមើលកកមើលសិតតែពេចម្លឹងអីមិនឲ្យនៅចាំងភ្នែកមិនឡើងតាមគីឡូហ៎ហ្នឹងហើយទឹកលុយឡើងគីឡូឡើងចុះបើលោកចំណូវិញបើសិនជាថាពេលដែលយើងធាត់ហើយយើងរិស័យយើងឡើងតាមហ្នឹងដែរលោកចំណូសុខចិត្តអាចធាត់ទេអេខ្ញុំអត់ទេធាត់ខ្លាំងពេកក៏អត់ដែរសុខចិត្តធម្មតាឲ្យរាំងស័យហ្នឹងនៅលមមបានហើយកុំឲ្យឡើងពេកបាទឡើងពេកហ៎បើថាទឹកលុយឡើងច្រើនគីឡូឡើងច្រើនក៏យើងសូវស្រួលដែរណាសុខភាពណាតែបើថាធ្វើលមកដាគេឯងហ្នឹងអត់អីទេប៉ុណ្ណឹងបាននិយាយរឿងថ្ងៃមុនទៅថតថ្ងៃយើងនិយាយណាត់គ្នាណាចាណាត់គ្នានិយាយចូលតាមផ្លូវថ្នល់ជាតិយើងទៅចាស់ព្រោះ
ច្រើនកម្មវិធីអត់សូវបាននិយាយគេសារតែទើសភ្នែកពេកថតថ្ងៃហ្នឹងត្រៀមមកវិទ្យាថាត្រូវតែនិយាយហើយរឿងយើងជិះតាមផ្លូវភ្លើងស្តុបហ៎ភ្លើងស្តុបហ្នឹងឃើញបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនតូចដែលគាត់អត់ចូលរួមសហការគ្រប់ច្បាប់ចរាចរណ៍នៅស្តុបមួយហ្នឹងនៅពេលដែលភ្លើងក្រហមហ្នឹងវាឈប់ដល់តែវាឈប់ទៅបងប្អូនយើងម៉ូតូខ្លះហ្នឹងខ្លះទៅក៏គាត់ជិះត្រង់ទៅខ្លះទៅក៏បត់ឆ្វេងអញ្ចឹងណាហើយពេលហ្នឹងមានភ្ញៀវបរទេសគេឈរហើយគេគោរពណាអាគេបរទេសហ្នឹងគេអត់ជិះទេគេដើរឆ្លងថ្នល់ចាគេឆ្លងថ្នល់គ្នាគេ4 5នាក់ហ្នឹងគេអត់បំពេញនេះគេឈរហើយគេឈរកវីក្បាលគេមើលមកឃើញជាពលរដ្ឋខ្មែរយើងមួយភាគតូចដែលគាត់ល្មើសនឹងច្បាប់ចរាចរណ៍ហ្នឹងគេកវីក្បាលមិនដឹងថាក្នុងន័យគេថាម៉េចទេចាហើយខ្ញុំជាខ្មែរមួយរូបដែរខ្ញុំឃើញសកម្មភាពអញ្ចឹងខ្ញុំរឹងខ្លួនណាអ្នកនាងម្អងខ្ញុំមានន័យថាខ្ញុំខ្មាស់បរទេសហ៎មិនដឹងថាគាត់ត្រង់តើលោកចំណូលឃើញដែរណោះបាទអញ្ចឹងបានខ្ញុំគិតថាក្នុងនាមយើងជាប្រជាពលរដ្ឋយើងចូលរួមសហការទាំងអស់គ្នាបន្តិចទៅរឿងការគោរពច្បាប់ចរាចរណ៍ពេលខ្លះទៅក៏អាចមានគ្រោះថ្នាក់ដោយសារតែអាមិនតិចហ្នឹងបាទយើងជិះខុសយើងប្រជាគេផងហើយយើងល្មើសនឹងភ្លើងស្តុបផងវាអាចបង្កើតទៅជាបញ្ហាបាទអញ្ចឹងតែនឹងខ្ញុំគិតថាយើងចូលរួមសហការគ្នាបន្តិចតិចក៏វាល្អដែរហើយម្យ៉ាងយើងខ្មាស់បរទេសតែបរទេសគាត់មកទេសចរនៅស្រុកយើងហើយយើងជាម្ចាស់ប្រទេសបរហាញនៅអាកប្បកិរិយាអត់សំរុំបែបហ្នឹងគឺវាអត់គួរគួរទៅកាន់ប្រទេសដទៃណានេះបងអងនឹងមួយហើយមួយទៀតនិយាយមួយទៀតទៅរឿងបរិស្ថានចារឿងចោលសំរាមប្រហែលសប្តាហ៍មុនឃើញនៅកណ្ដាលទន្លេដែលមានទូកមួយគាត់ជិះក្នុងទន្លេហើយគាត់បោះសំរាមចោលណានឹងជារឿងមួយដែលឡាយប៉ុណ្ណាដែលឡាយផ្សេងទីហ្នឹងហ្នឹងក៏មានដែរតំបន់ទេសចរខ្លះកន្លែងរមណីយដ្ឋានខ្លះហើយជួនកាលហ្នឹងក៏មានតាមដងផ្លូវចឹងដែរគាត់ជិះចឹងទៅគាត់បោះកណ្ដុងទឹកសុទ្ធជួនកាលហ្នឹងគាត់បោះស្បោងចំណីចំណុកដែលគាត់ហូបសល់ណាគាត់ហូបហើយគាត់បោះចោលចឹងខ្ញុំគិតថាទង្វើទាំងអស់នេះក៏វាអត់សមរម្យសម្រាប់ប្រទេសជាតិរបស់យើងហើយក៏វាអត់សមភ្នែកទៅដល់បរទេសផងដែរចឹងយើងចូលរួមថែរក្សាទាំងអស់គ្នាទៅយើងមានកន្លែងណាត្រូវចោលបានយើងចោលណាមានធុងសំរាមមានអីចឹងដែរហើយឥឡូវឃើញនឹងជាប្រសើរច្រើនតែលោកកំណោប្រសើរជាងមុនច្រើនអើល្អជាងមុនតាមផ្លូវតាមអីមិនសូវមានសំរាមអីទេមើលទៅអត់ទៅមានកម្មវិធីអីហ្នឹងដូចជាមានតិចតួចចាបាទមាន fan យើងក្នុងកម្មវិធីយើងហ្នឹងគាត់ដូចជានៅអ៊ីតាលីពេលហ្នឹងគាត់ឆាតមកសួរសុខទុក្ខខ្ញុំមកដល់ឆាតមកហើយខ្ញុំគាត់ថតកន្លែងហូបអីនៅតាមអាយប់ហើយនឹងចេញពីណាមកនេះអាហ្នឹងហើយគាត់ឃើញអាកន្លែងយើងហូបអីហ្នឹងមានសំរាមមានកដាស់គេជូតមាត់ជូតអីចោលតាមក្រុមតុកក្រុមអីហ្នឹងដល់ឲ្យថតទៅជាប់កន្លែងហ្នឹងគាត់ថាអូអត់ល្អខ្មែរយើងដែលនៅប្រទេសអ៊ីតាលីណាគាត់ថាសុខគេគេអត់ចឹងគេរៀបចំទុកដាក់បានសំរុំស្អាតល្អណារឿងសំរាមរឿងរបស់របរដែលជាកាកសំណល់ណាអញ្ចឹងតាមរយៈកម្មវិធីយើងខ្ញុំនេះក៏សូមជំរំពរទៅដល់បងប្អូនប្រជាពលរដ្ឋយើងផងដែរយើងចូលរួមថែរក្សាបរិស្ថានទាំងអស់គ្នាកុំអាងថាងតិចតួចហូបចោលទៅនេះចោលទៅនោះអាហ្នឹងវាអត់ល្អទេទាំងគេទាំងខ្ញុំហ្នឹងគឺយើងចូលរួមទាំងអស់គ្នាបាទអញ្ចឹងយើងប៉ុណ្ណឹងទៅអ្នកនាងលំអងណាចាតែនិយាយយូរពេកប្រិមិត្តយើងគាត់ថាអឺក
គាត់ណាដើមកម្មវិធីហ្នឹង10នាទី10នាទីហ្នឹងគាត់បញ្ញាប់ស្ដាប់រឿងខ្មោចគាត់ស្ដាប់រឿងខ្មោចព្រោះកម្មវិធីយើងពេលណាក៏មុននឹងចូលរឿងខ្មោចហ្នឹងក៏យើងត្រូវសំណេះសំណាលពីនេះពីនោះអីតិចដែរដើម្បីពំនាំនៅអត្ថប្រយោជន៍ខ្លះនៅរឿងរ៉ាវខ្លះដែលវាទាន់ហេតុការចែកលែកទៅដល់បងប្អូនយើងបាទដូច្នេះយើងសំណេះសំណាលគ្នាប៉ុណ្ណឹងចុះអ្នកនាងម្ដងហើយយើងវិលចូលក្នុងសាច់រឿងយើងវិញក្នុងសប្ដាហ៍នេះយើងក៏មានភារកិច្ចយុទ្ធមួយរូបទៀតផងដែរដែលគាត់អញ្ជើញចូលរួមចង់ចែករំលែកនៅរឿងរ៉ាវដែលគាត់បានជួបផ្ទាល់ខ្លួនគាត់ចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរំភើបយ៉ាងនេះប៉ុន្តែមុននឹងយើងជួបជាមួយនឹងភារកិច្ចយុទ្ធនៅក្នុងសប្ដាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទៅកាយធម្មជាតិបាទទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀងដឹកបោគេហាក់ថានក្លៀមថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទជម្រាបសួរអូនចាជម្រាបសួរបងចាជម្រាបសួរអូនជម្រាបសួរបាទមានឈ្មោះអីដែរអូនចាអ្នកខ្ញុំឈ្មោះញឹមសំភ័រញឹមសំភ័រពីខាងខេត្តត្បូងឃ្មុំបងអូចាថ្ងៃដែរណាចាបងខាងត្បូងឃ្មុំហើយមិនបានដឹងថា Diamond Media មានកម្មវិធីចែកលែកនៅរឿងអភ័យជំនឿអឺនិយាយទៅខ្ញុំអាសាចុច Facebook មើលទៅខ្ញុំឃើញកម្មវិធីបងចែកលែកតាក់ទងជាមួយនឹងអឺការនិយាយតាក់ទងពីអភ័យជំនឿពីព្រលឹងខ្មោចពីអីអីអញ្ចឹងណាបងឃើញប្រិមិត្តពីមុនមកគាត់ចូលរួមចែករំលែកច្រើនអញ្ចឹងអឺដោយសារតែនាងខ្ញុំជាមនុស្សម្នាក់ដែលជួបផ្ទាល់ខ្លួនឯងហ្មងតាក់ទងជាមួយនឹងអឺអបិយជំនឿបាទអឺតាក់ទងជាមួយនឹងការដែលមានប្រស័យតាក់ទងគ្នាជាមួយនឹងព្រលឹងដូនតាដែលធ្លាប់បានស្លាប់ទៅជាសាច់ញាតិបងតាក់ទងជាហ្នឹងហើយហើយអឺតាក់ទងជាមួយទៀតគឺដែលអ្វីដែលខ្ញុំចង់ចែករំលែកចំណុចសំខាន់ជាងគេគឺកម្មហើយនឹងផលពីជាតិមុននិងជាតិក្រោយអញ្ចឹងចាអាហ្នឹងជីវិតពិតរបស់ខ្ញុំផ្ទាល់ហ្មងបងហើយកន្លងទៅហ្នឹងបានទស្សនាជាប់លាប់ដែរទេកម្មវិធីរត្រីកម្មវិធីរត្រីរន្ធត់ហ្នឹងខ្ញុំទស្សនាបានរហូតដែរតាបងអាសាចុចឃើញប្រិមិត្តច្រើនដែលចូលរួមអញ្ចឹងណាចំណាំមុខគាត់ច្បាស់ហើយបងចាខ្ញុំសាមើលដែរតាបងសាមើលគាត់ចាគាត់ខាងក្នុងក៏គេខ្លាចខាងក្រៅក៏គេខ្លាចគាត់ដែរតែសារតែគាត់នឹងដើរតួអាក្រក់អក្រីមិនដើរតួល្អជាងគេម្ដងនេះតួដល់ខ្មោចវិញនឹងអាចលោកខ្ញុំនោះឲ្យបាត់ចោលបាត់ធំនេះឯងមកពីណាប្រអាប់ទៅអត់នឹងហើយអ្នកឯងមានគ្នាញ៉ៃទៅគ្នាម្នាក់ឯងបានតែ2-3ម៉ាត់ហ្នឹងទៅចូលសាច់រឿងជាមួយគ្នាគេទៅចាចឹងដើម្បីកុំឲ្យទស្សនិកជនរងចាំស្ដាប់និងទស្សនានៅសាច់រឿងរបស់បងអូនសំភ័សយូសូមជើញបងអូនចែករំលែកនៅសាច់រឿងតែម្ដងណាសូមជើញជម្រាបសួរជាដំបូងនេះខ្ញុំចង់ចែករំលែកតាក់ទងជាមួយនឹងការដែលខ្ញុំអាចប្រស័យតាក់ទងជាមួយនឹងព្រលឹងសាច់ញាតិដែលបានស្លាប់ទៅអញ្ចឹងណាបងបងទាំងអស់គ្នាពីដើមឡើយមកនិយាយទៅមនុស្សខ្ញុំអត់ជឿអត់និយាយទៅថាមិន
មិនសូវជាជឿតែតងជាមួយនឹងបីជំនឿអីផ្សេងផ្សេងខ្ញុំអត់សូវជឿឯងហើយនិយាយទៅខ្ញុំប្រកាន់ខាងបែបវិទ្យាសាស្ត្រច្រើនជាងបងចាហើយនិយាយទៅបំម្ដាយខ្ញុំគាត់គ្រប់ច្រើនជាងខ្ញុំហើយខ្ញុំអត់សូវគ្រប់ទេហើយការងារតកតជាមួយនឹងការរស់នៅប្រចាំថ្ងៃហ្នឹងពីដើមឡើយពីតូចក្រោយឆ្មាមកខ្ញុំហ្នឹងគឺជាមនុស្សម្នាក់ដែលដូចថាប្លែកពីគេនៅក្នុងក្រុមគ្រួសារអញ្ចឹងបងអើយដូចថាអ្វីដែលខ្ញុំឃើញតាមរយៈការយល់សបឬក៏យើងអង្គុយអញ្ចឹងទៅយើងឃើញនៅផ្ទាល់ភ្នែកឬក៏ឮផ្ទាល់ត្រចៀកអញ្ចឹងទៅហើយរឿងហ្នឹងហេតុការណ៍ហ្នឹងវាកើតឡើងពិតជាក់ស្ដែងសម្រាប់ខ្លួនខ្ញុំហ្មងហើយអញ្ចឹងខ្ញុំក៏ចេះតែហីអញ្ចឹងខ្ញុំក៏អត់ដែរល្វីល្វល់អីដែរគិតថាខ្ញុំអត់ចង់ពាក់ព័ន្ធជាមួយខាងអបិយជំនឿអញ្ចឹងណាបងប៉ុន្តែស្រាប់តែថ្ងៃមួយហ្នឹងក្នុងឆ្នាំ2018-19ហ្នឹងក្រោយពីខ្ញុំរៀបការព្រោះខ្ញុំរៀបការហើយខ្ញុំហ្នឹងក៏អត់ធូកនៅលើកងម៉ាយើងណាបងទៅពេលអត់ធូកលើកងម៉ាទៅដោយសារតែនៅក្នុងគ្រួសារខ្ញុំហ្នឹងវាជួបបញ្ហាច្រើនពេកទៅក៏ខ្ញុំអត់ធូកថាអើយសូមគោរពខ្ញុំអត់ធូក9សរសៃជាធម្មតាបែបបត់នៃការគោរពតាមរយៈការអត់ធូកគឺខ្ញុំគ្រប់មានទម្លាប់របស់ខ្ញុំអញ្ចឹងណាបងដល់តែខ្ញុំក៏អត់ធូក9សរសៃគ្រប់ទៅដល់កងម៉ាហើយខ្ញុំក៏និយាយថាបើសិនជាកូនចៅទាំងអស់មានការខុសទាស់ឬក៏ខុសឆ្គងអីត្រង់ណាដោយប្រការណាមួយសូមឲ្យជីដូនជីតាញាតិការទាំងមកបើសន្តានហ្នឹងណាបើកផ្លូវឬក៏ណែនាំតម្រង់ទិសប្រាប់ឲ្យកូនចៅមកឲ្យកូនចៅដឹងទៅកែប្រែនៅកំហុសខុសឆ្គងអញ្ចឹងទៅឲ្យរស់នៅមានសេចក្តីសុខអីចឹងណាបងស្រាប់ពេលហ្នឹងគឺជាលើកទី1បំផុតដែលប្រឡងពួកគាត់ចូលក្នុងខ្លួនខ្ញុំហ្មងចូលក្នុងខ្លួនខ្ញុំហ្នឹងខ្ញុំកុំមកនៅរៀងខ្លួនហ្នឹងណាបងដល់ពេលយើងឡើងទៅអុជធូបទៅខ្ញុំដាក់កៅអីឡើងជាន់ទៅពេលដែលខ្ញុំគ្រាន់តែនិយាយប៉ុណ្្នឹងហើយខ្លួននឹងចាប់ផ្ដើមទុនពីលើរហូតដល់ត្រឹមចកេះហើយទៅមានខ្យល់មួយបុកចំកណ្ដាលខ្នងហ្មងពេលហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ដេកដល់ពេលចង់ដេកទៅប៉ុន្តែមានអ្នកណានៅជាមួយខ្ញុំឯងម្ដាយខ្ញុំនៅក្រោមបងប្អូនខ្ញុំនៅក្រោមអត់មានតែខ្ញុំឯងនៅលើផ្ទះម្នាក់ឯងដល់ពេលហ្នឹងទៅខ្ញុំមានអារម្មណ៍ថាដងមិនទេបើភ្នែកលែងរួចចេះតែទុនពីលើចុះក្រោមរហូតទៅក៏យើងទប់លំនឹងខ្លួនអត់ជាប់ក៏ដួលខ្លួនទៅដេកទៅក៏ប្រឡងតាទួតយាយទួតក៏គាត់ចូលមកអញ្ចឹងហើយពេលហ្នឹងមុននឹងយើងអនុញ្ញាតឲ្យគាត់ចូលហ្នឹងគឺយើងឃើញព្រឹកភ្នែកយើងបិទហើយក៏ប៉ុន្តែយើងឃើញប្រឡងគាត់នៅនឹងមុខយើងហ្មងគាត់ចរចាជាមួយយើងថាគាត់ចង់និយាយមិនអីមិនគាត់សុំចូលប្រហែលអីប្រហែលរយៈពេលប្រហែលអញ្ចឹងខ្ញុំហ្នឹងក៏ថាក្នុងចិត្តយើងអត់ទាន់បាននិយាយមាត់ចេញមកក្រៅទេប៉ុន្តែក្នុងចិត្តយើងថាអនុញ្ញាតឲ្យគាត់ចូលគាត់ក៏ចូលទៅពេលហ្នឹងគឺយើងអត់ដឹងខ្លួនទេគ្រាន់តែដឹងថាយើងចង់និយាយតែញ៉ែរួចប៉ុន្តែសកម្មភាពយើងក្រៅគឺនិយាយជាមួយសាច់ញាតិបងប្អូនយើងទាំងអស់ចា៎ហើយគេក៏បងប្អូនទាំងអស់ក៏គេឆ្ងល់អញ្ចឹងណាគេសួរនាំទៅដោយសារតែអ្នកខ្លះក៏គេជឿអ្នកខ្លះក៏គេមិនជឿអញ្ចឹងណាបងប៉ុន្តែអ្វីដែលយើងឃើញវាជាការពិតហើយទៅតាំងពីហ្នឹងមករហូតគឺមានដូនតាឬក៏បងប្អូនសាច់ញាតិដូចថាអ្នកដែលគាត់ស្លាប់ទៅយូរហើយកូនចៅអត់សូវល្វីល្វល់ជាមួយឬក៏កូនចៅធ្វើបុណ្យហើយឧទ្ទិសកុសលអត់ដល់គឺគាត់តែងតែមកប្រាប់ដល់យើងហ្មងហ្នឹងការដែលខ្ញុំប្រស័យតេតតមកណាព
េលដែលខ្ញុំពេលដែលគាត់បឹងពាក់ដូចថាឲ្យយើងទៅប្រាប់សាច់ញាតិកូនចៅគាត់ចឹងទៅយើងទៅប្រាប់ហើយប៉ុន្តែគេដូចថាលក្ខណៈថាគេអត់សូវជឿគេអត់សូវជឿឬគេថាគិតថាយើងនឹងនិយាយលេងឬក៏និយាយអីចឹងឬក៏ការសម័យសម័យចឹងក៏ប៉ុន្តែវាជារឿងពិតហើយទៅពេលខ្ញុំប្រាប់ទៅគាត់អត់ធ្វើតាមយើងចឹងដូចថាឪពុកខ្មោចឪពុកម្ដាយគាត់ស្នើសុំថាឲ្យយកចង្ហាន់ឬយកបាយយកអីហ្នឹងទៅឲ្យគាត់ហូបផងអីចឹងណាប៉ុន្តែជាធម្មតាព្រលឹងទាំងអស់ហ្នឹងគឺគាត់អាចទទួលបានដូចយើងហុចនៅម្ដាយចេះហេបងទាល់តែគាត់ឆ្លងកាត់ការប្រគេនប្រសងឬក៏ទៅជូនទៅកាន់អ្នកដែលមានសិលមានទានបាទចាហើយបន្ទាប់មកទៀតមកចេះតែខ្ញុំឃើញដូចអ្នកតាអីតាមដើមឈើអីធំធំចឹងហ៎បងឃើញឃើញផ្ទាល់ភ្នែកចាឃើញពេលខ្លះឃើញតាមរយៈយោសពពេលខ្លះឃើញតាមរយៈយើងដើរទៅដល់យើងនិយាយទៅគឺគាត់ឲ្យយើងឃើញនៅនឹងកៅភ្នែកយើងមិនបាច់បិទភ្នែកបិទអីបន្តែយើងឃើញហ្មងចាអានោះបបសតខ្ញុំផ្ទាល់បើនិយាយថាតេតងជាមួយការខ្ញុំនឹងចែកម្លែកតេតងការឃើញតាមរយៈយោសពពីព្រោះដោយសារតែខ្ញុំច្រានចោលការយោសពខ្ញុំនិយាយថាពីមុនមកណាដោយសារតែខ្ញុំអត់ជឿខ្ញុំថាការយល់សពគ្រាន់តែជាការសម័យសម័យអញ្ចឹងវាមិនអាចខ្លាំងជាការពិតទេអញ្ចឹងណាបងក៏ប៉ុន្តែវាជាក់ស្ដែងសូម្បីតែរឿងដែលខ្ញុំឃើញអ្នកតាដែលនៅគេហៅនៅកំពង់ធំខ្ញុំភ្លេចហើយនៅខាងស្រុកប្តីខ្ញុំលោកតាខខ្នាដែលគេល្បីថាឲ្យកំណប់ជាចានជាអីនៅពេលដែលអ្នកភូមិមកអុជធូបទៅសុំទៅពីដើមគឺយើងអត់មានចានឆ្នាំងសម្រាប់ធ្វើកម្មវិធីបុណ្យទានទេណាបងប៉ុន្តែជាក់ស្ដែងពេលដែលអ្នកភូមិមកគាត់ទៅអុជធូបអុជអីទៅសុំថាខ្ចីចានខ្ចីឆ្នាំងអញ្ចឹងទៅហើយពេលចប់កម្មវិធីសងវិញអញ្ចឹងណាបងអាហ្នឹងកន្លែងសុខកំណប់ប្តីខ្ញុំប្តីខ្ញុំតែងតែនិយាយប្រាប់ប៉ុន្តែខ្ញុំអត់ដែរស្គាល់ដែរឃើញទេតែយប់មួយពេលដែលខ្ញុំការហើយខ្ញុំក៏ទៅលៀបបណ្ណនៅសៀមរាបខ្ញុំលៀបបណ្ណនៅសៀមរាបទៅក៏ខ្ញុំជួបទៅមកត្រឡប់មកវិញចូលគេងផ្ទះម៉ៃក្មេកហ្នឹងក៏យល់សពឃើញលោកតានឹងចឹងអីចឹងទៅគាត់ប្រាប់ថាកំណប់គាត់នៅមានប៉ុន្តែគាត់ទុកឲ្យសម្រាប់អ្នកដែលក្រីក្រម្ដុំខេត្តសៀមរាបហើយនៅព្រះវិហារគាត់ពេលដែលជាសិស្សសាលាចឹងណាបងហ្នឹងហើយហើយវាជាក់ស្ដែងនៅពេលដែលពេលហ្នឹងក៏ខ្ញុំអត់ទាន់ជឿថាវាជាការពិតមិនដែរប៉ុន្តែនៅពេលដែលខ្ញុំយល់សពឃើញថាពេលហ្នឹងមានដើមឈើប្រមាណដើមមានពណ៌ម៉ាច់ស្លឹកឈើវាម៉ាច់ចុះជុំមកខ្ទមនឹងបែរមុខទៅណាអញ្ចឹងអានេះខ្ញុំមកដែរទៅសោះហ្មងលើកទី1ដល់ពេលខ្ញុំឲ្យប្តីខ្ញុំជូនទៅពេលដែលខ្ញុំយល់សពឃើញយប់ហ្នឹងខ្ញុំឲ្យប្តីខ្ញុំជូនទៅហើយដល់ពេលទៅឃើញខ្ញុំអត់ចិត្តទៀតដោយសារនេះខ្ញុំបើកវងចោតិចហ៎បងលោកតាហ្នឹងគាត់ឲ្យលេខឆ្នោតតែខ្ញុំនិយាយកម្មវិធីនេះខ្ញុំមិនមែនឲ្យបងប្អូនទាំងអស់គ្នាលេខល្បែងលេខអីប៉ុន្តែគាត់ដកពិសោធន៍ជាមួយខ្ញុំថាបើសិនជាគាត់បញ្ចូលសពខ្ញុំហ្នឹងមិនប៉ិតលេខឆ្នោតហ្នឹងគឺអត់ចាញ់ទេគាត់និយាយប៉ិតយោសពហ្នឹងគាត់ចាគាត់ប្រាប់អញ្ចឹងហើយគាត់ប្រាប់ទាំងអស់ទាំង5ប៉ុស្តិ៍ទាំងលេខទូចលេខធំដល់ពេលទៅខ្ញុំអត់ដែរលេខឆ្នោតអត់ដែរអីទាំងអស់ខ្ញុំអត់ចេះលេងទេដល់ពេលថ្ងៃហ្នឹងក៏ខ្ញុំសូមខ្ញុំអត់អស់ចិត្តនឹងថាលើកទី1ខ្ញុំយោសពឃើញហើយទៅខ្ញុំក៏ចង់ដឹងថាអ្វីដែលខ្ញុំឃើញហ្នឹងវាជាការប៉ិតដោយគាត់បច្ចៈយើងក៏អត់អញ្ចឹងដល់តែពេលខ្ញុំទៅដល់រូបភាពដែលយើងឃើញក្នុងយោសពមិនគឺអញ្ចឹងទាំងអស់និយាយទៅដូចថាទស្សនវិជ្ជាជាក់ស្ដែងដូចយើងឥឡូវហ្នឹងអញ្ចឹងរូបរាងមិនបងរូបស្លើបងថ្ងៃហ្នឹងត្រូវស្លៀកពាក់កៅហ្នឹងអីអញ្ចឹងគឺទៅដល់ឃើញអញ្ចឹងហ្មងអាហ្នឹងវាជារឿងពិតដែលខ្ញុំជួបសំបីតែប្តីខ្ញុំក៏គាត់ដូចថាមិនដឹកស្មានថាឃើញអញ្ចឹងមែនតើអញ្ចឹងណា
ចឹងលេខឆ្នោតនឹងចេញមកត្រូវត្រូវធំត្រូវបានជាងមលៀនហ្មងនឹងមលៀនខ្មែរមលៀនខ្មែរតែហ្នឹងហើយទៅចាក់ហ្មិចអាហ្នឹងបានត្រូវខ្ញុំអត់ចេះចាក់ទេតែក្នុងលោក្រៅលោអត់ចេះបងអត់ចេះនិយាយទៅពេលហ្នឹងកំអីក៏ខ្ញុំអត់អត់បាននេះដែរអត់អត់បានចេះចាក់ចេះអីដែរពេលហ្នឹងដោយសារតែអ្នកគ្រូហ្នឹងខ្ញុំលេងតុងទីនជាមួយគាត់ចឹងណាចាដល់ពេលមានតំណងមួយគ្នាមានលេខទូរស័ព្ទទៅក៏ខ្ញុំសាកសួរគាត់ដល់ពេលគាត់ថាបើហែងអត់ចេះលេងចឹងមិនដឹងឲ្យហែងចាក់ម៉េចទេយកចាក់ទាំងអស់ប៉ុស្តិ៍ទៅឲ្យខ្ញុំអត់ដឹងថាទាំងអស់ប៉ុស្តិ៍ហ្នឹងគេចាក់ម៉េចអីមិញអត់ចេះទេខ្ញុំប្រាប់តែលេខដែលខ្ញុំឃើញហ្នឹងទៅដល់ពេលចាក់ទៅម៉ោង10ក៏ទេមកមែនចឹងចង់បញ្ជាក់ដល់ខ្លីថាគ្រូហ្នឹងគាត់ចង់ថាបញ្ជាក់ថាបើការយល់សប់ហ្នឹងមិនមែនជាការពិតទេឲ្យយកឆ្នោតហ្នឹងជាអំណាចគាត់ឲ្យយកយល់សប់ហ្នឹងអត់មែនចាហើយគាត់ឲ្យយើងទៅឃើញគាត់ប្រាប់កន្លែងទីតាំងដែលគាត់ទុកកំណប់ហ្នឹងកន្លែងលោកតាហ្នឹងអញ្ចឹងតែលោកតាហ្នឹងមិនមានទីអីគ្រាន់តែគេធ្វើតួមួយសម្រាប់តាំងពីដើមមកគេថាធ្លាប់លោកតាហ្នឹងគេសុំខ្ចីចាំងខ្ចីឆ្នាំងអញ្ចឹងនៅកណ្ដាលកោះអញ្ចឹងគេសុំទៅបានអញ្ចឹងអ្នកស្រុកនៅភូមិហ្នឹងបើនៅកំណប់ហ្នឹងយ៉ាងម៉េចដែរពេលដែលគាត់មានចានឆ្នាំងមានស្អីស្អីអញ្ចឹងពេលដែលគាត់ប្រាប់អូនស្រីហ្នឹងកំណប់ហ្នឹងជាអីគេមានចានមានឆ្នាំងមានស្អីស្អីនិយាយទៅមានរបស់របរច្រើនក៏ទុកមកកន្លែងធំប្រហែលជា2ម៉ែត្រ4ជ្រុងយ៉ាងនៅកន្លែងខ្ទមគាត់ហ្នឹងទៅហ្នឹងឃើញហ្មងទៅដល់ឃើញអាស្នាមដីដែលគាត់ច្អុលហ្នឹងអីមិនមិនចឹងងើឃើញពីឃើញគាត់ឃើញពីលើដីប៉ុន្តែគាត់បានឃើញខាងក្នុងហ្នឹងណាបងចានមីសឯធម្មតាមានបើតាមការយសពមានធម្មតាខ្លះមានលក្ខណៈគេហៅស្គន់ក៏អីចឹងណាបងខ្ញុំអត់សូវស្គាល់ទេបាទហ្នឹងហ៎មានចានថ្មមានចានមាននេះទៅវាតាមម៉ូដពីសម័យដើមអញ្ចឹងចានរបៀបបុរាណចាចាបាទហើយចានហ្នឹងវាຕົកនៅនងឲ្យយកមកផ្ទះនៅក្រុមគេខ្ទមអ្នកតាហ្នឹងអញ្ចឹងតែអត់មានតែគេយកឲ្យទោះបីជាអ្នកភូមិខ្ចីហើយក៏គេត្រូវទៅយកដាក់នៅនងហើយគេអុជធូបប្រាប់វិញដែរចាតែគាត់ប្រាប់អូនស្រីហ្នឹងអត់មានបានអីទីកំណប់ហ្នឹងខ្លះទេអត់ទេគាត់ប្រាប់ថាកំណប់ហ្នឹងគឺគាត់ຕົកឲ្យសម្រាប់កូនក្មេងដែលក្រីក្រនៅខាងសៀមរាបហើយព្រះវិហារហើយគាត់ប្រាប់ធ្វើអីចាំមើលប្រាប់អត់បានអីផងខ្ញុំអត់ដឹងដែរបងព្រោះតែគាត់ប្រាប់ថាអ្វីដែលប្តីខ្ញុំនិយាយហ្នឹងជាការពិតព្រោះប្តីខ្ញុំអាសាលើកមកនិយាយប្រាប់ខ្ញុំអញ្ចឹងណាបងចាហើយគេបើថាចូលតែឲ្យហើយចាននេះទាំងទី3យកមកផ្ទះវិញមកចូលថាបានយល់សពឲ្យមានឲ្យឃើញការពិតហើយណាវាមិនចេះតែបានទេបងតេតងជាមួយនឹងអារឿងអស់ហ្នឹងណាបងវាតកតងជាមួយនិស័យបុណ្យរបស់យើងដែរបាទនិស័យជាមួយយើងដូចអ្នកខ្លះមាននិស័យត្រូវទៅហួរនៅតំបន់ហ្នឹងឬក៏អ្នកខ្លះមាននិស័យទៅហួរនៅតំបន់ណាដែលឲ្យផលមកដូចថាគេហៅថាសោយសុខនៃបុណ្យរបស់យើងអញ្ចឹងណាបងបាទចាចាអញ្ចឹងរឿងជំនឿពាក់ព័ន្ធនឹងការយល់សប់ហើយនឹងការតំណែងជាមួយនឹងខាងព្រលឹងវិញ្ញាណមានតែប៉ុណ្្នឹងណាមានបើការយល់សប់ហ្នឹងមានច្រើនដែរប៉ុន្តែដូចខ្ញុំលើករឿងមួយខ្ញុំចេះតែការយល់សប់ហ្នឹងយើងលើកមកនិយាយច្រើនពេកក៏ចាបងប្អូនយើងគាត់មិនសូវយល់ជាការអីប្រហែលណាចង់ដល់កម្មវិធីខ្ញុំខ្ញុំចង់ឲ្យបញ្ជាក់ទៅលើទស្សនវិជ្ជាដែលជាក់ស្ដែងវិញប៉ុន្តែការយល់សប់មួយមិញនេះក៏អាចចាត់ទុកថាជាបានការដែរណាចាវាជាក់ស្ដែងបងបាទព្រោះដោយសារតែយើងយល់សប់យ៉ាងម៉េចគឺឃើញអញ្ចឹងអាហ្នឹងដូចផ្ទះទិញខ្មោចអញ្ចឹងអាខ្មោចទិញផ្ទះខ្ញុំចង់សប់ជាខ្ញុំយកសាប់មិនឃើញចឹងអញ្ចឹងចាស្អែកណាឃើញចឹងហ៎តែប្រាប់មុនចុះលោកចំណងខ្ញុំតែចឹងតាំងពីតូចមកមួយទៀតមិនជាសាប់ទេខ្ញុំពុកជីជីម៉ូតូទៅធ្វើការបងនិយាយទៅរឿងដែលខ្ញុំឃើញភ្លាមៗកើតឡើងភ្លាមៗក៏មានឃ
ឃើញរយៈពេលយូរហើយបានរឿងនឹងត្រូវកើតឡើងក៏មានដែរដោយតេតតជាមួយរឿងប្តីខ្ញុំហើយនឹងខ្ញុំដែលត្រូវជួបគ្នាក្នុងជាតិហ្នឹងអញ្ចឹងគឺខ្ញុំឃើញមុនតាំងពី2013ពេលខ្ញុំកា2018វាជារឿងប៉ិតបាទចាប៉ិតហ្នឹងយ៉ាងម៉េចដែរប៉ិតគេឲ្យខ្ញុំឃើញតាមរយៈយសពប៉ុន្តែរូបរាងប្តីខ្ញុំមិនមុខមាត់មិនសម្បល់មិនគឺខ្ញុំឃើញពេលដែលយកតែស្គាល់អត់តែស្គាល់ទាំងអស់ពេលឆ្នាំ2013ហ្នឹងខ្ញុំទៅអាយុ18ទេហើយប្តីខ្ញុំក៏មិនដឹងនៅណាឯណាដែរប៉ុន្តែខ្ញុំឃើញរូបរាងរបស់គាត់នាពេលបច្ចុប្បន្នឃើញរូបរាងគាត់នាពេលបច្ចុប្បន្នមិនពេលដែលខ្ញុំស្គាល់គាត់ទទួលឆ្នាំ2017ខ្ញុំស្គាល់គាត់គឺគ្រាន់តែឃើញដូចថាគ្រាន់តែឃើញដូចថាខ្ញុំអត់តែស្គាល់បងទេប៉ុន្តែឃើញបងនឹងថាបងម្នាក់ហ្នឹងហ្មងចាហើយគាត់ជួបប្តីខ្ញុំហ្នឹងក៏បានរៀបការមួយគ្នាមួយគ្នាហ្នឹងដូចគេប្រាប់មុនថាទោះបីជាខ្ញុំចង់កិច្ចជាមួយប្តីខ្ញុំយ៉ាងណាក៏អត់អាចកិច្ចបានដែរមូលដល់ពេលខ្ញុំចង់ដឹងថាមូលហេតុអីបានខ្ញុំអត់អាចកិច្ចបានគាត់ថាអ្នកដែលប្រាប់ខ្ញុំហ្នឹងគេថាខ្ញុំត្រូវមកសងកម្មគ្នានៅក្នុងជាតិនេះពេលហើយទៅគេក៏ឲ្យខ្ញុំឃើញលក្ខណៈដូចយើងឃើញតាមរឿងមកប្លង់មកប្លង់អញ្ចឹងបងគេឲ្យខ្ញុំឃើញចឹងឡើងច្បាស់ហ្មងឃើញថានៅកាលពីមុនហ្នឹងខ្ញុំជាប់ជពាក់តេតងនឹងសំដីសំដីជាមួយនឹងប្តីខ្ញុំហ្នឹងគឺសំដីគំរោះគំរើយអីចឹងណាដូចថាគាត់តាមស្រឡាញ់យើងចឹងទៅហើយយើងហ្នឹងក៏សំដីអាក្រក់ដាក់គេថាអ្នកឯងអាក្រក់ចឹងអីចឹងខ្ញុំមិនយល់ធ្វើប្តីអីចឹងណាបងដល់ពេលទៅគេក៏ប្រាថ្នាថាកើតដល់ជាតិណាណាក៏គេតាមយកខ្ញុំធ្វើប្រពន្ធតទៅបានដែរដល់ពេលទៅដល់ពេលខ្ញុំឃើញគាត់ក្នុងឆ្នាំ2015ហ្នឹងខ្ញុំថាខ្ញុំអត់យកទេយ៉ាងណាខ្ញុំត្រូវកិច្ចឲ្យផុតខ្ញុំអត់យកម្នាក់ហ្នឹងទេក៏ប៉ុន្តែជាក់ស្ដែងអ្នកសច្ចាំងហ្នឹងក៏គាត់បានប្រាប់ខ្ញុំថាកិច្ចយ៉ាងណាក៏មិនផុតកម្មដែលត្រូវសងគឺត្រូវតែជួបគ្នាហើយសងឲ្យអស់បានយើងជាតិក្រោយយើងអត់អាចជួបគ្នាទៀតចាអានឹងដូចខ្ញុំលើកឡើងពីខាងដើមអញ្ចឹងបងតើតើនឹងកម្មផលតើតើនឹងជំនឿនេះថាយើងនិយាយចឹងអត់ជឿក៏ប៉ុន្តែវាជារឿងពិតជាក់ស្ដែងហ្មងដូចថាកាលហ្នឹងពេលដែលខ្ញុំឃើញគាត់នៅក្នុងសំបនហ្នឹងគាត់បើកឡានមកឈប់នៅកន្លែងណាកន្លែងណាអញ្ចឹងពេលដែលថ្ងៃទី1បំផុតគាត់បើកឡានចូលផ្ទះខ្ញុំគឺគាត់ដាក់ចំកន្លែងដែលយើងឃើញហ្នឹងហ្មងហើយខ្ញុំប្រាប់គេគ្រប់គ្នាខ្ញុំប្រាប់តាំងពីមុនជួបតាំងពីខ្ញុំស្គាល់ប្តីមុនស្គាល់ប្តីមិនទៀតប្រាប់គេដែរប្រាប់ណាប្រាប់សាច់ញាតិបងប្អូនថាខ្ញុំឃើញមនុស្សម្នាក់នេះមកសាច់ញាតិហ្នឹងប្រើយាយយ៉ាងម៉េចដែរគាត់មើលវីដេអូហ្នឹងហើយប្រាប់បងប្អូនម៉ែឪអីខ្ញុំអីអញ្ចឹងខ្ញុំប្រាប់ថាខ្ញុំឃើញម្នាក់ហ្នឹងអីចេញចេញរូបរាងធាត់រូបរាងខ្មៅរូបរាងទៀបអីចេញយ៉ាងម៉េចអញ្ចឹងខ្ញុំប្រាប់គាត់អើគាត់ក៏ថាបើសិនជាវាគូក៏ជួបទៅប៉ុន្តែខ្ញុំថាខ្ញុំអត់ចង់ជួបអីអញ្ចឹងណាក៏ប៉ុន្តែដោយចាស់បុរាណគាត់ពោលថាយ៉ាងណាគូគឺត្រូវតែជួបដូចខ្ញុំនិយាយមកអញ្ចឹងលោកតាសច្ចាំងគាត់ប្រាប់ហើយថាខ្ញុំជាប់ចំពាក់កម្មជាមួយនឹងប្តីយ៉ាងណាត្រូវតែសងកម្មគ្នារួចទើបយើងជាតិផ្សេងផ្សេងទៀតយើងអាចលាគ្នាបានមិនអញ្ចឹងយើងត្រូវតែជួបគ្នាដោយសារតែយើងជាពាក់គ្នាហើយតកតងជាមួយនឹងរឿងពិតជាក់ស្ដែងដោយកូនខ្ញុំណាដែលខ្ញុំប្រាប់ថាខ្ញុំយកផុសតាមកគឺផុសតាមកូនខ្ញុំទាំងពីរហ្នឹងបងពេលដែលខ្ញុំញាត់តនមានកូនឯងពេលហ្នឹងគឺមានលោកតាអេសៃគាត់ប្រាប់ថាខ្ញុំគាត់ឲ្យខ្ញុំយកដៃលោកយកកូនប្រាស់នៅក្នុងទឹក2ខ្ញុំប៉ះទៅកូនប្រាស់ហ្នឹងគេឆ្នៃឲ្យគេស្រូបផ្លាទីនស្រូបឲ្យស្អាតប៉ុន្តែមួយពណ៌ខ្មៅមួយពណ៌សហើយទៅខ្ញុំហ្នឹងក៏ថាបើគាត់ថាហ្នឹងជារបស់ខ្ញុំទាំងពីរហើយខ្ញុំថាបើសិនជារបស់ខ្ញុំខ្ញុំសុំយកទៅផ្ទះទាំងអស់ដោយគាត់ថាអត់ទេអត់ឲ្យយកទៅទាំងអស់ទេឲ្យយកមួយជម្រើសទី1ឲ្យយកមួយតែយកមួយណាក៏បានដែរពេលហ្នឹងក្នុងចិត្តខ្ញុំហ្នឹងខ្ញុំនិយាយពេល
គឺសើចទាំងអស់គ្នាពេលខ្ញុំនិយាយប្រាប់គេហ្នឹងមកថាខ្ញុំថាខ្ញុំមិនដឹងយកមួយណាទេព្រោះកូនប្រះពណ៌សខ្ញុំមិនដឹងថាគេឆ្នៃពីអីចឹងហ៎បងហើយអាកូនប្រះពណ៌ខ្មៅហ្នឹងអត់ដឹងថាគេឆ្នៃពីអីប៉ុន្តែគិតក្នុងចិត្តថាយកអាខ្មៅព្រោះអីកញុំឲ្យបេងដឹងតែបានថ្លៃហើយដល់ពេលទៅខ្ញុំក៏យកសម្រេចចិត្តយកកូនប្រះពណ៌ខ្មៅដល់ពេលទៅគេថាដល់ហើយខ្ញុំក៏សួរគេវិញថាហេតុអីបានឲ្យខ្ញុំទាំងពីរហើយមិនបានឲ្យខ្ញុំម្ដងមួយមិនបានអ្នកសច្ចាំងអត់អាចនិយាយពាក្យកុហកមួយខ្ញុំទេព្រោះខ្ញុំអត់ចូលចិត្តមនុស្សនិយាយកុហកពេលទៅក៏គាត់ថាអត់ទេឲ្យទាំងអស់ជារបស់បងទាំងអស់ប៉ុន្តែឲ្យយកម្ដងតែមួយឯងក៏ខ្ញុំក៏សម្រេចចិត្តយកខ្មៅដើមមកដល់ពេលគាត់ថាពេកមកជើងលើក្រោយគឺយកពណ៌សហើយពេលហ្នឹងគឺខ្ញុំមានកូនកូននឹងកើតខ្មៅមែនកូនទី1បងខ្មៅមែនកូនខ្ញុំហ្នឹងចាខ្មៅហើយពេលយកទី1ហ្នឹងខ្មៅខ្ញុំយកប្រះពណ៌ខ្មៅកូនប្រះពណ៌ខ្មៅហើយហើយកូនហ្នឹងតិចមើលសុំមើលកូនហើយមើលហើយកូន2ហ្នឹងយកកូនហ្នឹងមកខ្មៅហ្នឹងមកសិនមកយកហៅចែមកយកហើយមកបង្ហាញខ្លួនហ្នឹងចាហ្នឹងហើយកូនទី1ចាកូនទី1មើលកូនតើឈ្មោះអីសុំហេតសួរមកអូឈ្មោះអីប្រាប់អ៊ំមកអូឈ្មោះមកអីកំផៃចឹងឯងហ្នឹងកូនណាយកទី1ហ្នឹងចាចាស្រីណាចាកូនស្រីទាំងពីរហើយអវ័យដែលចិត្តស្ដាយបំផុតកូនប្រះគឺគេប្រាប់ថាឲ្យយើងតាក់ទងជាមួយនឹងប៉ុនយើងបានកូននោះនិស័យប៉ុនដូចគ្នាចឹងគាត់កើតចំថ្ងៃ15កើតមិគបូជាសូម្បីតែពេទ្យក៏និយាយថាកូននឹងអត់កើតទេទោះតែឆ្លងម៉ោងចូលមិគបូជាបានកើតហើយឆ្លងម៉ោងចូលមិគបូជាមែនបងបើណាប៉ាអូនតូចសឲ្យខ្មៅប៉ាអត់សឲ្យកាត់ទៅប៉ាអញ្ចឹងពេលខ្លះខ្ញុំអាចនិយាយថាអញ្ចឹងដែរបងប៉ុន្តែដល់ទៅពេលកូនទី2មកសមែនហើយអត់ទៅសពឃើញអីទាំងអស់គ្រាន់តែគេប្រាប់ថាឲ្យជួយថែរក្សាកូនព្រះ2នឹងផងហើយកូនមួយទៀតវាកើតចំថ្ងៃសិលហើយថ្ងៃ8រោចបាទចាចឹងហ្នឹងកូនព្រះហ្នឹងអេកូនព្រះហើយដល់ពេលយើងនិយាយអីចឹងបងយើងខ្ញុំចិត្តថាខំថែកូនព្រះឲ្យលោកកូនព្រះចាំវិញចឹងហើយដូចថាថ្ងៃដូចថាវាមានរឿងដែលធ្វើយើងនេះបងដូចថាបើថ្ងៃណាកូនខ្ញុំសាធុឬក៏ធ្វើអីដូចថាចម្លែកខុសពីធម្មតាបើថាដូចថាជាធម្មតាកូនក្មេងវាចេះតែមានសាធុមានអីប៉ុន្តែបើថ្ងៃហ្នឹងវាសាធុពី3ដងអញ្ចឹងដល់ខ្ញុំមានលុយចូលហើយតែចាដូចថាពេលខ្លះអត់មានលុយអត់មានលុយដល់ពេលទៅស្រាប់តែដូចថាយើងដាច់លុយអីអញ្ចឹងណាបងស្រាប់កូនសាធុអញ្ចឹងស្រាប់គេមានគេយកលុយ150,000 300,000អីអញ្ចឹងស្រាប់យើងដោះតលអញ្ចឹងណាបងហើយកូនទី2ហ្នឹងសមែនតែឡើយហៅកូនសមកម្ដងហ្នឹងកូនសមកកូនសបានមកមកកូនមកចូលម្នាក់មកអត់មកចូលប្រចាំកាលបាយមកទៅណោះបាយមកទៅណោះអើមើលសាធុមួយមើលសាធុមួយមើលសាធុមើលអសាធុសាធុសម្បល់ដូចមិនសជាងគ្នាហ្មងតែកាលបើទុយសហ៎បងសខុសគ្នាដាច់ហ្មងតែនេះយើងសជាងតិចហ្នឹងហ្នឹងកូនព្រះទីហ្នឹងឯងរើសបានក្នុងទឹកហ្នឹងចាអឺហើយពេលដែលកើតមកមិនដែរកូនសមានអីប្លែកទេអឺនិយាយទៅកើតមកធម្មតាប៉ុន្តែនៅពេលដូចខ្ញុំនិយាយយ៉ាងឲ្យតែកូនពីរហ្នឹងវាសាធុឬធ្វើអីមួយដូចតែខ្ញុំបានលុយចូលហើយតែអត់យើងនិយាយថាអត់ចំនួនអត់ព្រៀងហ៎បងយើងអត់ដឹងថាបានមកពីណាប៉ុន្តែនៅពេលដែលគាត់ធ្វើអញ្ចឹងដឹងតែយើងទទួលបានខ្ញុំនិយាយថាកូនព្រះមិញស្មានតែប្រុសទាំងពីរអត់ទេស្រីទាំងពីរស្រីទាំងពីរចុះក្នុងយោសពហ្នឹងឃើញប្រុសឲ្យស្រីអត់ទេឃើញតែព្រះគេដាក់ស្រោបមាសស្រោបអីឲ្យស្អាតស្រោបប្រាក់ទីនឲ្យស្អាតហ្មងបងតែគ្រាន់តែមួយសមួយខ្មៅគេដាក់អញ្ចឹងបាទប៉ុន្តែខ្ញុំអត់យកទេសដបងខ្ញុំអត់យកខ្ញុំយកខ្មៅព្រោះខ្ញុំគិតថា
ខ្មៅហ្នឹងគេធ្វើពីខ្ញុំបេងយ៉ាងណាក៏បានថ្លៃដែរបងណាចាទៅពេលទៅខ្ញុំក៏សម្រេចចិត្តយកកូនខ្មៅហើយខ្ញុំប្រាប់គេគ្រប់គ្នាខ្ញុំប្រាប់មុនតែកូនខ្ញុំកើតទៅទៀតខ្ញុំប្រាប់ថាខ្ញុំមិនសពឃើញអញ្ចឹងអីអញ្ចឹងទៅប្រាប់ទៅទៅពេលទៅកូននឹងកើតមកអញ្ចឹងកូនកើតមកក៏ចាំថ្ងៃសិលដូចគ្នាទៀតក៏ចាស់ចាយក៏ថាវាជាការពិតអីអញ្ចឹងណាប៉ុន្តែខ្ញុំកូនបងនោះកើតចាំថ្ងៃមីនាបូជាចាចាថ្ងៃ15កើតមីនាបូជាខែមីនាចាស់អូនសចាំថ្ងៃ8រោចថ្ងៃ8រោចថ្ងៃសិលដូចគ្នាថ្ងៃសិលដូចគ្នាគេ15កើតនៅខាង8រោចអានគួយស្រឡាញ់ណាធំឡើងចាំប៉ាចាំម៉ាក់វិញណាតោះបានហើយតោះកូនណាអរគុណតទៅទៅលេងខាងនោះវិញតែយកទឹកទៅយកទឹកញ៉ាំទៅនំអូនទៅទៅយកទឹកតោះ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 ចឹងរឿងកូនទាំងពីរហ្នឹងគឺមានតែប៉ុណ្្នឹងទេតាមរយៈការយល់សពណាចាចាបានន័យថាវាជាក់ស្ដែងចឹងមែនចាជាក់ស្ដែងចឹងមែនបាទហើយចំណុចហ្នឹងមានអីចង់ផ្ដាំផ្ញើទៅទស្សនិកជនដែរអឺនិយាយទៅយើងចង់ផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាជនរួមជាតិទាំងអស់មិនថាចាស់ក្មេងការធ្វើបុណ្យណាគឺយើងរក្សាបុណ្យរក្សាសីលជាពិសេសគឺសីល5បើសម្រាប់ខ្ញុំបងមុនពេលដែលខ្ញុំឃើញព្រលឹងអីនៅក្នុងភ្នែកស្រស់ស្រស់ហ្នឹងសត្វគេខ្ញុំមិនដែលសម្លាប់ដែរត្រីគេខ្ញុំមិនដែលធ្វើសអីគេខ្ញុំមិនដែលដែរបើខ្ញុំទៅធ្វើការអញ្ចឹងម្ដងមកធ្វើការខ្ញុំទៅធ្វើការពេលមកផ្ទះអញ្ចឹងគឺយើងបំពេញការងារហើយខ្ញុំមិនដែលនិយាយកុហកគេទេទម្លាប់គឺខ្ញុំអត់និយាយកុហកមកបើសិនជាខ្ញុំដឹងថាអ្នកហ្នឹងនិយាយកុហកខ្ញុំគឺខ្ញុំឈប់និយាយរហូតអ្នកហ្នឹងហ្មងខ្ញុំរក្សាសីល5ដោយខ្ញុំនិយាយប្រាប់បងប្អូនទាំងអស់គ្នាថាទោះបីជាស្ថិតក្នុងកលតិសៈបែបណាក៏ដោយសង្គមបច្ចុប្បន្នយើងមិនអីមិនក៏ដោយប៉ុន្តែយើងកុំបោះបង់ការធ្វើបុណ្យនឹងបៃជំនឿវាមានមែនយើងអាចប្រកែកបានទេសូម្បីតែខ្ញុំខ្ញុំរៀនខ្ញុំយកជំនាញខាងវិទ្យាសាស្ត្រទៀតខាងប្រកាត់ខាងអីប៉ុន្តែហេតុអីបានខ្ញុំអត់អាចប្រកែកជាមួយនឹងធាតុពិតនៃអ្វីដែលយើងត្រូវទទួលជាក់ស្ដែងតាមបុណ្យកុសលរបស់យើងណាបងចាចំណុចហ្នឹងខ្ញុំចង់ផ្ដាំឲ្យបងប្អូនទាំងអស់គ្នាថាព្រះពុទ្ធសាសនានៅតែសំខាន់ប៉ុន្តែមិនមែនឲ្យបងប្អូនទាំងអស់ជឿងប់ងល់អើយជឿស្រេចតែគេនិយាយស្រេចតែគេថាអីចឹងហ្នឹងណាបងបាទគឺអត់ឲ្យជឿងប់ងល់ទេក៏ប៉ុន្តែផ្ដាំថាកុំចោលបុណ្យនឹងទានសិល5គឺគ្រប់ឲ្យបានខ្ជាប់ខ្ជួនតើកាលណាយើងគ្រប់បានសិល5បានខ្ជាប់ខ្ជួនណាបងជីវិតយើងគឺរស់ដោយបែបដូចថាទៅរលូនបែបដោយធម៌សិល5មានអីខ្លះការសម្រាប់សាទមិនសម្រាប់សាទក៏ដែលយើងមិននិយាយខកគេមិនបៀតបៀនអ្នកដតីអីចឹងតទៅជាមួយនឹងសេបសូរាសេបអីចឹងណាបងបាទដូចខ្ញុំឯងខ្ញុំកម្រមិនងាយទោះបីជាមានកម្មវិធីអីធំដុំនៅផ្ទះក៏ខ្ញុំងាយហូបស្រាដែរចាហើយដោយសារតែខ្ញុំផ្ដាំផ្ញើហ្នឹងព្រោះតទៅជាមួយនឹងកម្មផលកម្មផលដូចខ្ញុំប្រាប់ចឹងប្តីខ្ញុំហើយនឹងខ្ញុំចូលជពាក់គ្នាដោយពាក្យសម្ដីដល់ពេលជាតិនេះព្រោះនៅជាមួយគ្នាខ្ញុំមិនមែនអ្នកសម្ដីធ្ងន់ឬក៏នេះអីទេខាងប្តីវិញបាទគេសងយើងបងចាចឹងអរគុណណារឿងទី1ចុះរឿងបន្ទាប់មានអីត្រូវចែកម្លេះទៀតទេហ្នឹងខ្ញុំរឿងតកតងជាមួយនឹងការដែលមើលឃើញព្រលឹងអ្នកស្លាប់ទៅឬក៏ព្រលឹងអ្នកថែរក្សាអីចឹងណាបងបាទគឺមានមែនសូម្បីតែអង្គរវត្តបាទគឺស្ដែងសម្រាប់ខ្ញុំហ្មងបាទខ្ញុំទៅលៀបបំណងគ្រប់លើកទី4ហើយដោយសារតែអ្វីដែលខ្ញុំទៅគឺគឺថាខ្ញុំផ្សងនៅអង្គរវត្តនៅកន្លែងលោកតារាជខ្ញុំផ្សងមិនខ្ចីគឺខ្ញុំបានអញ្ចឹងហើយវាជារឿងប៉ិតបៃជំនឿផ្សងមិនខ្ចីទេផ្សងហ្នឹងពេលហ្នឹងគឺខ្ញុំផ្សងឲ្យខ្ញុំមានការងារធ្វើប្រាក់ខែចាប់ពី350ឡើងអង្គរពីក្នុងខ្ញុំនៅអាយុរៀង
ក្មេងឯ2009ណាបងបាទតែដល់ពេលខ្ញុំចប់2007វាខ្ញុំទទួលបានដូចអ្វីខ្ញុំចង់បានអញ្ចឹងណាហើយខ្ញុំផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាថាយើងនិយាយទៅយើងត្រូវតែគោរពអ្នកមានគុណអ្នកមានសិលអ្នកមានទានគោរពធម៌អាគោរពអីយើងត្រូវតែគោរពយើងអត់អាចថាបោះបង់ចោលហ៎បងយ៉ាងណាគឺវាមានពិតមែនបុណ្យហើយបាបមានពិតមែនបើសិនជាអ្នកដែលជាតិហ្នឹងយើងធ្វើដាក់គេបើសិនជាជាតិហ្នឹងយកបានសងគេគឺយើងត្រូវតែសងលើជាតិបន្តបន្តបន្តទៅទៀតដោយសារតែខ្ញុំឃើញផ្ទាល់រវាងខ្ញុំនិងប្តីខ្ញុំហ្មងបាទអញ្ចឹងមកខ្ញុំលើកមកនិយាយក្នុងកម្មវិធីចឹងមានតែប៉ុណ្្នឹងឯណោះចាបងបាទអញ្ចឹងអរគុណបងប្អូនស្រីណាស់ដែលចំណាយពេលវេលាតាំងពីដំបូងខ្មុំមកដើម្បីចែកលែកនៃសាច់រឿងផ្ទាល់ខ្លួនណោះចាបងបាទគ្រាន់ថាសាច់រឿងទាំងអស់នេះជាកម្មវិធីយើងក៏ចង់បញ្ជាក់ទៅលោកអ្នកដែរគ្រាន់តែជាចិត្តមួយសម្រាប់គិតនិងពិចារណាទៅតាមការសំគាល់របស់លោកអ្នកចាស់ព្រោះដោយសារតែសាច់រឿងនេះគឺជាសាច់រឿងផ្ទាល់ខ្លួនរបស់បងប្អូនស្រីការពិតឬក៏មិនពិតយ៉ាងណាកម្មវិធីយើងមិនធានាអះអាង 100% ទេកម្មវិធីយើងគ្រាន់តែធ្វើការឆ្លុះបញ្ចាំងបែបជំនឿអរូបិយបាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកបោគេហាក់ថានភ្លៀងថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសวัสดิភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះដល់បងស្រីបាទជាគ្រាចុងក្រោយបងអស់នេះអូនស្រីមានអ្វីត្រូវផ្ដាំផ្ញើទៅកាន់ប្រជាពលរដ្ឋក៏ដូចជាទស្សនវិជ្ជាជនផងដែរចាជាចុងក្រោយខ្ញុំសូមផ្ដាំបងប្អូនទាំងអស់ដូចខ្ញុំបញ្ជាក់អបជាទៀតថាយើងត្រូវតែសាងអំពើល្អទាំងអស់គ្នាកុំបៀតបៀនគ្នាកុំមូសាគ្នាដូចឥឡូវអញ្ចឹងប្រជាជនលើបាត់សិលប្រាំងច្រើនណាស់សូម្បីតែសង្គមក៏ធ្វើឲ្យដូចថាវឹកវរដោយសារការលោភលន់ការបៀតបៀនគ្នាអញ្ចឹងណាបងបាទចឹងខ្ញុំផ្ដាំផ្ញើទាំងអស់គ្នាយើងគ្រប់ចំណុចអស់ទាំងនឹងបានយើងមិនមែនសុខតែក្នុងគ្រួសារយើងសូម្បីតែសង្គមយើងក៏មួយទៅវាមានសម្ដាប់ធ្នាប់ដោយប្រកបដោយការគោរពសីលធម៌និងគុណធម៌ដែរបងអញ្ចឹងផ្ដាំទាំងអស់គ្នាថាកុំវាចាក់នៅសីល5យើងត្រូវតែគោរពឲ្យបានខ្ជាប់ខ្ជួនសីល5ទាំងអស់គ្នាដោយសារតែខ្ញុំធ្លាប់ឃើញអ្វីជុំវិញខ្លួនខ្ញុំនិយាយទៅទាំងទំនាក់ទំនងជាមួយនឹងផ្លូវក្នុងទាំងមនុស្សលោកអីធម្មតាអញ្ចឹងគឺខ្ញុំបត់ប្រសោតនឹងឃើញចិត្ត10ឆ្នាំមកគឺខ្ញុំសូមជំរំពរអ្នកទាំងអស់គ្នាធ្វើតែល្អហើយសូមឲ្យតែកុហកអស់បងខ្ញុំអត់បានលើកឡើងសូមឲ្យតែយើងអ្នកដែលកុហកគេវល់ក្បងនៅរក3ជាន់គឺគេឲ្យខ្ញុំឃើញហ្មងនាំយើងទៅមើលឲ្យយើងឃើញច្បាស់នៅភ្នែកហ្មងចាហើយអញ្ចឹងមកខ្ញុំតាមផ្ញើបងប្អូនទាំងអស់គ្នាមានតែអំពើល្អដែលអាចនាំយើងទៅកន្លែងដែលស្ងប់សុខបើនិយាយទៅថាជីវិតយើងចុងក្រោយយើងមិននៅវល់វល់ជាមួយនឹង
រឿងដែលមិនល្អចិត្តដែលមិនល្អចាចឹងអរគុណអូនសាជាថ្មីម្ដងទៀតបាទបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនៅចុងប្រសិនបើពុកម៉ែបងប្អូននៅវិលលោកតានិងប្រិមិត្តមានសាច់រឿងរន្ធត់រន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំនឿផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទៅអ្នកដំណើរមកកាន់ភេកផ្លូវការរបស់ Diamond Media ចុះបាទចាបើសិនជាបងប្អូនមានផលិតផលឬក៏សេវាកម្មផ្សេងផ្សេងនៅចង់ផ្សព្វផ្សាយសូមកុំភ្លេចតាមតាមមកភេក Diamond Mediaកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកវាលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសូមជំនោចាស់អ្នកខ្ញុំលំអងសូមអរគុណសូមជម្រាបលារាត្រីសួស្តី